बुद्धं शरणं गच्छामि। धम्मं शरणं गच्छामि। संघं शरणं गच्छामि। 4 អេវំ វុត្តេ វេរញ្ជោ ព្រាហ្មណោ ភគវន្តំ អេតទវោចៈ ជេដ្ឋោ ភវំ គោតមោ សេដ្ឋោ ភវំ គោតមោ អភិក្ខន្តំ ភោ គោតមៈ អភិក្ខន្តំ ភោ គោតមៈ សេយថាបេ ភោ គោតមៈ និក្កុច្ចិតាំង វា ឧក្កុច្ចិយបដិច្ឆន្នំ វា វិវរិយមូលហស្សៈ វា មគ្គំ អាចក្ខយៈ អន្ធការេ វា តេលបច្ចោតាំង ធារយៈ ចក្ខុមន្តោ រូបានិ តខន្តិតេ អេវមេវំ ភោតា គោតមេនៈ អនេកបរិយាយេនៈ ធម្មោបកាសិតោ អេសាហੰ ភវន្តំ គោតមំ សរណំ គច្ឆាមិ ធម្មញ្ចៈ ភិក្ខុសង្ឃញ្ចៈ ឧបាសកੰ មំ ភវំ គោតមោ ធិរេតុ អច្ចតកេ បានុបេតាំង សរណំ គតាំង អធិវីសេតុចៈ មេភវំ គោតមោ វេរញ្ជាយ៉ាង វស្សាវាសੰ សទ្ធឹង ភិក្ខុសង្ឃេនាតិ កាលបើព្រះដ៏មានព្រះភាគទ្រង់ត្រាស់យ៉ាងនេះហើយ វេរញ្ញព្រាហ្មណ៍បានក្រាបបង្គំទូលព្រះដ៏មានព្រះភាគថា ព្រះគោតមដ៏ចម្រើន ព្រះអង្គជាចម្បងជាងមនុស្ស ប្រសើរបំផុតជាងមនុស្ស បពិតព្រះគោតមដកចម្រើន ភាសិតរបស់ព្រះអង្គច្បាស់ណាស់ បពិតព្រះគោតមដកចម្រើន ភាសិតរបស់ព្រះអង្គច្បាស់ណាស់ បពិតព្រះគោតមដកចម្រើន ធម៌ដែលព្រះអង្គសម្ដែងហើយដោយអនេកបរិយាយយ៉ាងនេះភ្លឺច្បាស់ណាស់ គួរនាដូចជាមនុស្សចាប់របស់ដែលគេផ្កាប់ចុះឲ្យផ្ងាឡើងពុំនោះ ដូចជាមនុស្សបើកបង្ហាញរបស់ដែលគេលាក់បិទបាំងពុំនោះសោត ដូចជាមនុស្សប្រាប់ផ្លូវដល់អ្នកវង្វេងទិស ឬក៏ដូចជាមនុស្សកាន់ប្រទីបទ្រោលបំភ្លឺក្នុងទីងងឹត ដោយគិតថាមនុស្សមានភ្នែករមែងមើលឃើញនូវរូបទាំងឡាយ ខ្ញុំព្រះអង្គនោះ សូមដល់នៅព្រះគោតមដ៏ចម្រើនផង ព្រះធម៌ផង ព្រះភិក្ខុសង្ឃផងជាទីពឹងទីរលឹក ចាប់ដើមតាំងពីថ្ងៃនេះទៅ សូមព្រះគោតមដ៏ចម្រើនជ្រាបខ្ញុំព្រះអង្គថា ជាឧបាសកដល់សរណគមស្មើដោយជីវិត មិនតែប៉ុណ្ណោះទេ សូមព្រះគោតមដកចម្រើនទទួលនិមន្តគង់ចាំវស្សាចិត្តក្រុងវេរញ្ជា មួយអន្លើដោយភិក្ខុសង្ឃ អធិវាសេសិភគវាតណ្ហីភាវេនៈ ព្រះដ៏មានព្រះភាគក៏ព្រមទទួលនិមន្តដោយតណ្ហីភាព។ អដ្ឋខោ វេរញ្ជោ ព្រាហ្មណោ ភគវតោ អធិវាសនំ វិទិត្វា ឧទ្ធាយយាសនា ភគវន្តំ អភិវាទិត្វា បទក្ខិណំ កត្វា បកាមិ លំដាប់នោះ វេរញ្ចព្រាហ្មណ៍ដឹងច្បាស់ថា ព្រះអង្គទទួលនិមន្តហើយ ក៏ក្រោកចាកអាសនៈថ្វាយបង្គំលាព្រះដ៏មានព្រះភាគហើយ ធ្វើប្រទក្សិណដើរចេញទៅ 5 តេនៈខោបនៈសមយេនៈ វេរញ្ជា ទុប្បខាហោតិ ទ្វីហិតិកា សេតដ្ឋិកា សលាកាវុតា អ្នកសុក្រា អញ្ឆេនៈ បគហេនៈ យាបេតំ សម័យនោះឯង ស្រុកវេរញ្ជាកើតអំណត់អត់បាយ មនុស្សទាំងឡាយចិញ្ចឹមជីវិតបានដោយកម្រក្រៃពេក មនុស្សណាដែលក្រលំបាកស្រាប់ក៏ស្លាប់មានឆ្អឹងសដេរដាសលើផែនដី មនុស្សដែលមានទ្រព្យសម្បត្តិល្មមទិញដូរស្រូវអង្ករគេបាន ក៏មិនងាយនឹងទិញដូរ បើលុះតែមានស្លាកកាន់ជាសម្គាល់ទើបទិញដូរបាន ជនទាំងអស់ក្នុងស្រុកនោះព្យាយាមស្វែងរកអាហារបានដោយកម្រក្រៃពេក តេនៈខោបនៈសមយេនៈ ឧត្តរាបតហកា អសវានិជា បញ្ចមត្តេហិ អសសតេហិ វេរញ្ជាយ៉ាង វស្សាវាសੰ ឧបកតាហោនតិ សម័យនោះមានពួកឈ្មួញសេះនៅក្នុងឧត្តរាបថប្រទេស នាំសេះចំនួន500ចូលមកនៅសម្រាកក្នុងស្រុកវេរញ្ជាក្នុងរដូវវស្សា តេហិ អសមណ្ឌលិកាសោ ភិក្ខុនំ បដ្ឋបដ្ឋពលកាំង បញ្ញតាំងហោតិ ភិក្ខុពព្វញ្ហសមយ៉ាង និវាសិត្វា បត្តចីវរមាទាយៈ វេរញ្ជាយ៉ាង បណ្ឌាយៈពវិសិត្វា បណ្ឌាំង អលភមានា អសមណ្ឌលិកាសោ បណ្ឌាយៈ ចរិត្វា បដ្ឋបដ្ឋពលកាំង អារាមੰហរិត្វា ឧទុក្ខលេ កោឌិត្វា កោឌិត្វា បរិភញ្ចន្តិ ពួកឈ្មួញដែលនៅក្នុងរោងសេះទាំងនោះក៏បានបញ្ញត្តិគ្នាឲ្យប្រគេនបាយក្រៀមចំនួនមួយនាលមួយនាលម្នាក់ដល់ភិក្ខុទាំងឡាយ លុះដល់ពេលពព្វញ្ហសម័យ ភិក្ខុទាំងឡាយស្លៀកស្បង់ទ្រង់ចីវរនិងបាតនាំគ្នាចូលទៅបណ្ឌបាតក្នុងស្រុកវេរញ្ជា ក៏មិនប្រទះបានអាហារបិណ្ឌបាតសោះឡើយ ទើបទៅបណ្ឌបាតខាងពួកឈ្មួញឯរោងសេះវិញ ក៏បានបាយក្រៀមមួយនាលមួយនាលម្នាក់ហើយវិលមកអារាម យកបាយក្រៀមនោះបុកក្នុងត្បាល់ រួចនាំគ្នាឆាន់ អាយស្មាបណានន្ទោ បដ្ឋពលកាំង សិលាយយ៉ាង បង្សិត្វា ភគវតោ ឧបនាមេតិ តាំងភគវាបរិភញ្ចតិ ចំណែកខាងព្រះអានន្ទដ៏មានអាយុ បានយកបាយក្រៀមមួយនាលកិនក្នុងត្បាល់ថ្មហើយយកទៅថ្វាយព្រះដ៏មានព្រះភាគ ព្រះអង្គក៏ទ្រង់ទទួលសោយបាយក្រៀមនោះ អសោសិខោភគវា ឧទុក្ខលសត្ទាំង ជានន្តាបិ តថាគតាបុច្ឆន្តិ ជានន្តាបិ នបុច្ឆន្តិ កាលំវិទិត្វាបុច្ឆន្តិ កាលំវិទិត្វានបុច្ឆន្តិ អត្តហសញ្ហិតាំង តថាគតាបុច្ឆន្តិ ណូអនដ្ឋសញ្ហិតាំង អនដ្ឋសញ្ហិតេ សេតុឃាតោតថាគតានំ។ វេលានោះ ព្រះសម្ពុទ្ធទ្រង់បានឮសូរត្បាល់និងអង្រែនោះដែរ។ ព្រះតថាគតទាំងឡាយ បានជ្រាបនូវហេតុហើយសួរក៏មាន បានជ្រាបហើយមិនសួរក៏មាន ជ្រាបច្បាស់នូវកាលគួរហើយសួរក៏មាន ជ្រាបច្បាស់នូវកាលគួរហើយមិនសួរក៏មាន ឯព្រះតថាគតទាំងឡាយ ព្រះអង្គតែងសួរនៅកាលណាដែលប្រកបដោយប្រយោជន៍ កម្មដែលមិនប្រកបដោយប្រយោជន៍ ព្រះអង្គមិនសួរឡើយ ព្រោះព្រះតថាគតទាំងឡាយទ្រង់បានផ្ដាច់បង់នូវកម្មមិនប្រកបដោយប្រយោជន៍ទាំងឡាយ ដោយអរិយមគ្គជ្រះស្រឡះហើយ។ ធុយហាការេហិពុទ្ធាពហគវន្តោភិក្ខុ បដិ បុច្ឆន្តិ តហមង្វាទេសេសាមៈ សាវកានំវាសិក្ខាបទាំង បញ្ញាបេសាមាតិ។ ព្រះសព្វញ្ញូពុទ្ធដ៏មានជោគទាំងឡាយ ទ្រង់តែងសួរនូវភិក្ខុទាំងឡាយដោយហេតុពីរប្រការ គឺ ទ្រង់សួរដើម្បីនឹងសម្ដែងនូវធម៌មួយ ដើម្បីនឹងបញ្ញត្តិនូវសិក្ខាបទដល់សាវកទាំងឡាយមួយ។ អដ្ឋខោភគវាអាយស្មន្តាំង អានន្ទាំងអមន្តិសិ កណ្នុខោសោអនន្តៈ ឧទុក្ខលសត្វតេ អដ្ឋខោអាយស្មាអានន្តោ ភគវតោអេតមដ្ឋੰអរោចេសិ។ គ្រានោះ ព្រះដ៏មានព្រះភាគទ្រង់ហៅព្រះអានន្ទដ៏មានអាយុមក ហើយទ្រង់សួរថា មនាលអានន្ទ សូរសំឡេងនោះជាសូរត្បាល់អង្រែឬអ្វី? ទើបព្រះអានន្ទដ៏មានអាយុក្រាបទូលរឿងនោះឲ្យព្រះដ៏មានព្រះភាគជ្រាបគ្រប់ប្រការ។ សាធុសាធុអនន្តៈ តំហេហេអានន្តៈ សព្វរិសេហេ វិជិតាំង បច្ឆិមាចនតា សាលិមង្សោតនំ អតិមញ្ញិសតិតិ។ ព្រះអង្គត្រាស់សរសើរថា ត្រូវហើយអានន្ទ ប្រពៃហើយអានន្ទ អ្នកឯងរាល់គ្នាជាសប្បុរសឈ្នះវិសេសហើយ បណ្ដាជនខាងក្រោយគេនឹងចង់ឲ្យនៅចង្ហាន់ដែលគេចម្អិនដោយអង្ករស្រូវខ្សាយ ព្រមទាំងម្ហូបលាយដោយសាច់ដ៏ឆ្ងាញ់ពិសាដល់អ្នករាល់គ្នា។ ខ្ញុំព្រះករុណាអាត្មាភាពសូមអភ័យទោសរាល់កំហុសទាំងឡាយដោយចេតនាក្តីនិងអចេតនាក្តី និងសូមទទួលយកនូវការតិទៀនអំពីសំណាក់នៃវិញ្ញូជនទាំងឡាយ ជួយបំពេញត្រង់ចំណុចដែលខ្វះខាត។ ពុទ្ធសាសនំចិរੰតដ្ឋតុ សូមឲ្យព្រះពុទ្ធសាសនាតាំងនៅអស់កាលយូរ។ បរិយត្តិធម្មោសាសនាអាយុ ព្រះបរិយត្តិធម៌ជាអាយុនៃព្រះពុទ្ធសាសនា។ ធម្មទានំសព្វទានំជិនេតិ ធម្មទានឈ្នះអស់ទានទាំងពួង។ សូមអនុមោទនាបុណ្យ។